ខ្មែរគូពិសេសទី2ទឹកទី2អអធិស្ឋានទឹកទី3អូយបាទច្រឡំជក់ចិត្តពេកអាឥឡូវនេះទស្សនាទឹកក្រាច់ព្រាត់ទាំងអស់គ្នាហើយចូលដល់ដោយមកលេងអីហក់ចុកមកម៉ាដៃម៉ាដៃរបស់គ្រូបាព្យាយាមដល់ចូលមកដល់ចូលមកបាទពីបាទសុព្រីសុព្រីព្យាយាមដាក់សម្ពាធទៅលើគ្រូបាបាទទាត់មកជើងហក់ចូលទៅថែមម៉ាដៃមួយពីរជួយ5ចក់មកជង្គង់ចក់មកជង្គង់មកជង្គង់របស់សុព្រីពីរជង្គង់របស់សុព្រីគ្រូបាសងទៅវិញមួយទៅមួយមកចាប់កាច់ត្រង់នេះលោកអាញាកដាមកបីសិនបាទបងប្អូនពុកម៉ែបាទសូមទៅនេះគុំលោកកដាក៏យើងខ្លាំងខ្លាំងដល់គេមួយមកបាទទឹកទី3នេះជាទឹកផ្ដាច់ព្រាត់ហើយអៅម៉ាស៊ីនពេញលេងហើយពេញលេងហើយដល់ចូលទៅពីសុព្រីបាត់ដៃរងទៅច័ន្ទឆ្វេងដល់ចូលឈុតជើងតែមួយទាត់មកជើងរបស់សុព្រីទាត់មកជើងសុព្រីហើយអសុព្រីថយបន្តិចសិនថយបន្តិចសិនបាទដាក់សម្ពាធឥឡូវនេះបាទគូបាគូបាថយបាទរត់ទីទូសមត្ថភាពចាក់ទុកមួយពីសុព្រីសុព្រីដល់ចូលដល់ចូលដល់ហើយទាត់មកជើងពីគូបាថែមបាត់ដៃឆ្វេងទៅទៀតបាទបកទៅទាត់ជើងក្រោមមួយបាទអាយអើយសុព្រីកាត់តឡាញមួយចូលណែនធាក់ទុកមួយបាទពីគូបាធាក់ទុកឲ្យថែមបាត់ដៃសងទៅវិញពីសុព្រីទាត់មកជើងពីគូបាបាទសងគ្នាទៅវិញទៅមកក្តៅក្តៅហើយហើយបាទលេងបាត់ដៃទុកទឹកទុកកែងមកពីគូបាសងទៅវិញចាប់អោបហើយចាប់អោបហើយលោកអញ្ញាកដាលលោកអញ្ញាកដាលធ្វើអន្តរាគមន៍ទាន់បាទឲ្យដួលទេអត់ឲ្យដួលអោបន្តការប្រកួតសាច់ជាថ្មីដល់ចូលមកលៀងមកដៃស្ដាំបាទបាត់ត្រូវបាទថយផុតបន្តិចបាទពីសុព្រីសុព្រីព្យាយាមដល់ចូលទុកឲ្យចាក់ជើងក្រោមមួយថែមបាត់ដៃឆ្វេងថែមបាត់ទុកទឹកអាយអើយបាទអូយបាត់ដៃស្ដាំសមកវិញបាទពីគូបាទអើតែអត់បានទេបានល្អដូចគ្នាបាទអាវុធធ្ងន់ដូចគ្នាកំណត់ដៃល្អដូចគ្នាបាទតែហ៊ានប្រហែលច្បាស់ជាប្រហោងហើយបាទព្យាយាមទៅចូលមកពីទឹកនេះទាត់មកជើងកាត់តម្លៃចូលណែថែមម្ដាយអត់ត្រូវថែមម្ដាយចង់នេះអត់ត្រូវទេបាទនៅទេបាទគូបាទម្លាក់សម្លឹងព្យាយាមរយចម្លងបែបលើសុព្រីសុព្រីដល់ចូលទាត់មកជើងថែមម្ដាយថែមម្ដាយសងមកវិញទាត់មកជើងរបស់គូបាបាទដល់ចូលដល់ហើយដាក់សម្ពាធអរុញទៅចាប់ទៅរិញថយបន្តិចចាប់ចានមួយចាប់ចានមួយអត់ត្រូវទេជបាំងថែមចូលហក់ចូលទៅចាប់កាច់លោយ៉ាងកណ្ដាលបាទបានមកជង្គង់ហើយចូលមកហើយទាត់ជើងក្រោមមួយបាទទាត់កាប់ចានមួយពីគូបាបាទធាក់ទុកមួយអើយអើយចាក់ជើងក្រោមមួយអីស្អីបាទអត់ដួលអត់ទាត់សងទៅវិញសងទៅវិញហើយតែចូលទៅតែចូលតែចូលទៅហើយចាំមើលចាំមើលដំណើរនៃការដែលចូលរបស់សុព្រីតើគឺបាទមានអ្វីតបតសងមកវិញបាទទាត់ជើងក្រោមទាត់ជើងក្រោមមួយពីសុព្រីថយបន្តិចបាទថយរកទីទួលសុវត្ថិភាពសិនបាទពីគូបាទអាយអើយបាទដៃស្ដាំទៅនេះចូលពេញអាយអើយសងទៅវិញបាទដៃព្រាមព្រាមបាទអត់ទៅយូរទេបាទមួយទៅមួយមកសងគ្នាអៅអៅឲ្យទាត់ជើងកាត់ចានជាប់បាំងពីរជើងជាប់បាំងទៅពីរជើងបីជើងអស់បាទសុព្រីជាប់ជើងជាប់ទៅផ្លៃព្រួ ទៅគឺមកអោពីកតែបាយយើងប្រាក់គឺណាច់អាចទៅពីទឹក បាទល្អមើលបាទ វត្តខំស្អាតមែន អល័យតរំបាទអល័យតរំភ្លេចប្រកាសលទ្ធផល ខំស្មើទេស្មើ ឆ្លងកាត់ការប្រកួតពេញបីទឹកយ៉ាងស្វិតស្វាញ ស្មើ ជ័យជំនះបានទៅលើកីឡាករបង្គោលខៀវជាអ្នកទទួលជ័យជំនះដោយពិន្ទុបាទ